សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនអញ្ជើញគ្រប់វិញ្ញាណក្ខន្ធសពឯកឧត្តមអ្នកអង្គការឧត្តមមេត្រីវិសិទ្ធហ៊ុនសានក្រោយពីត្រឡប់ពីព្យាបាលសុខភាពនៅឯប្រទេសសិង្ហបុរីពេលមកដល់ប្រទេសកម្ពុជាវិញភ្លាមនៅព្រឹកថ្ងៃទី30ខែមិនិនាឆ្នាំ2025នេះសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានអញ្ជើញមកគោរពវិញ្ញាណក្ខន្ធសពបងប្រុសគឺឯកឧត្តមអ្នកអង្គការឧត្តមមេត្រីវិសិទ្ធហ៊ុនសានរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនដែលត្រូវជាបងប្រុសទី1របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខរដ្ឋស្ដីទីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានព្រឹទ្ធសភាដែលពិធីបុណ្យធ្វើឡើងនៅគេហដ្ឋាននៃសពនៅក្នុងសង្កាត់បឹងកក់2ខណ្ឌទូលគោករាជធានីភ្នំពេញនៅក្នុងឱកាសនោះសម្ដេចគតិព្រឹទ្ធបណ្ឌិតមានក្តីវិពយោគនិងក្តុកក្តួលយ៉ាងក្រៃលែងចំពោះការបាត់បង់បងប្រុសនាពេលនេះចំណែកឯនៅលើគេហទំព័រ Facebook សម្ដេចតេជោសម្ដេចតេជោបានសរសេរសារខ្លីអំពីការស្រក់ទឹកភ្នែករបស់ភរិយាបន្ទាប់ពីត្រឡប់មកព្យាបាលជំងឺនោះសម្ដេចតេជោបានសរសេរយ៉ាងដូចនេះថាមានតែទឹកភ្នែកជូនដំណើរបងប្អូនថ្លៃម្នាក់នេះជាអ្នកគិតគូរគ្រប់យ៉ាងសម្រាប់បងប្រុសតែជាអកុសលពេលបងប្រុសឈឺធ្ងន់គាត់ក៏ឈឺត្រូវវះកាត់ដែលមិនអាចមកតន់ដង្ហើមចុងក្រោយរបស់បងប្រុសថែមទាំងមិនអាចចូលរួមបុណ្យសពក្រៅតែពីអុជធូបគោរពលាបងប្រុសតែប៉ុណ្ណោះ